bạn chụp riêng xuống bùng máy bông bông từ ngọc kia nâng ấy nhóm khơi bùng máy bông bông từ ngọc kia bạn nhau video mũi để kê tha trong mau ở sầm lấp nhóm rồi cho mà chập nhóm được không có tiền cái nâng bà video này cứ chia video mũi để du năm năm mà hai bông bông từ ngọc kia hai nhóm mặt đăng tha nè đại cắt to video nâng còn miền bầm nong ấy ấy bọc cọt thì bà xin chị dương sờ lạnh sừng cung chia dương sâu mười ta thưa po đồng biên ở vây để thay tư nâng ấy công liệp po kia thì phú nhóm mặt châu chất tế nâng ấy nhóm mặt châu chất tế cho phù ca liệp po kia nâng bà xin chị miền rương po miền thay dương ai cắt to rồi có update bàn vận tải đầu pin ពណ៌មានចាស់ហើយយើងយកមកកាត់តអញ្ចឹងនាំឲ្យគេចោតប្រកាន់យើងថាពូកែខាងលាបពណ៌គ្នាហ្នឹងហើយខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនអញ្ចឹងបាទវីដេអូនេះគឺវាយូរឆ្នាំហើយវីដេអូនេះមិនមែនមានទំនាស់ជាមួយនឹងខ្ញុំទេបងប្អូនទាំងអស់គ្នាបងប្អូនដែលធ្លាប់តាមដាននិងស្គាល់វីដេអូនឹងហើយប្រហែលឆ្នាំហើយហ្នឹងហើយហើយបងប្អូនទាំងអស់គ្នាដែលយកវីដេអូខ្ញុំទៅផុសទៅកាត់តអីហ្នឹងបាទខ្ញុំសូមតែមួយទេបងប្អូនទាំងអស់គ្នាបើយើងស្រឡាញ់សង្គមរបស់យើងសូមមេត្តាកុំយកទៅផ្សព្វផ្សាយរឿងហ្គេមផលិតផលអញ្ញាអញ្ញៃពេញទឹកពេញដីលោកព្រះហើយដើម្បីអីគេដើម្បីតែបញ្ចោតខ្លួនឯងហ្នឹងលោកព្រះអានេះមិនមែនបញ្ជាក់ពីការស្រឡាញ់ជាតិទេបាទគឺដើម្បីតែបញ្ចោតខ្លួនឯងតែប៉ុណ្្នឹងទេហ្នឹងហើយខ្ញុំអរគុណបងប្អូនដែលស្រឡាញ់និងចូលចិត្តខ្ញុំហ្នឹងហើយប៉ុន្តែដូចខ្ញុំនិយាយចឹងសូមធ្វើអ្វីជាការពិតបាទផ្សាយព័ត៌មានយើងផ្សាយឲ្យពិតហ្នឹងហើយយើងធ្វើអីឲ្យវាច្បាស់លាស់បាទកុំឲ្យគេចោតប្រកាន់យើងថាពូកែលៀបពណ៌គ្នារាល់ថ្ងៃគេចោតយើងបែបហ្នឹងឯងពូកែខាងលៀបពណ៌និងញុះញង់ណាអរគុណ